Bismillahirrahmanirrahim. Alhamdulillah rabbil alamin wassalatu wassalamu ala asyrafil anbiya wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Alhamdulillah pemuk Islam tengah jeti serlain. Khai Ramadan da jeung kampung te rong cham chi ju thngai ma hai nu ban ma dol chuob jeung hai. ដូច្នេះអ្នកណាដែលទាន់ខែរ៉ាម៉ាដានកតាបកិច្ចរបស់គាត់គឺត្រូវតែបួសត្រូវតែបំពេញកតាបកិច្ចនេះព្រោះវាជារគុណមួយក្នុងចំណោមរគុណអ៊ីស្លាមហើយខែរ៉ាម៉ាដានជាខែដែលមានបរិការនិងរ៉ហម៉ាត់ពីអល់ឡោះស៊ុបហានវ៉ាតអាឡាដែលតម្រូវឲ្យយើងទាំងអស់គ្នាប្រឹងប្រែងស្វែងរកផលបុណ្យសម្រាប់ខែនេះជាក្នុងការណាសិហាត់របស់លាននេះគឺលិនសំលើកយកមិសអល់ឡោះមួយចំនួនដែលបងប្អូនរបស់យើងតែងតែសួរអំពីប្រការមួយចំនួនពាក់ព័
Tafwim khnong tarang samrap banghan pi pe veli sambhayang mong sambhayang chang jeung yok Tafwim nu samrap khai Ramadan ni jeung yok mok pinit meul keu kot taeng tae suu tha khnong Tafwim nu keu ban sase pie muoy tha imsak mun pe dol pie tha fajar sambhayang subuh imsak ni samdau te leu tha phak hop aha chak pi pe nu hai muoy tiet neak khlak tha dol waktu subuh cham អហូបអាហារអញ្ចឹងកន្លែងនេះហើយជាកន្លែងដែលខុសគ្នារវាងពីអ៊ីមសាបពេលវេលាអ៊ីមសាបនេះមកសម្រាប់យ៉ាងសុខក្នុងទូសុខនេះគឺពេលខ្លះគឺតកវិញមួយចំនួនអាចនិយាយ10នាទីដើម្បីឲ្យមុននៅដល់ទូសុខអញ្ចឹងគាត់សំនួននេះគឺគាត់តែងតែសួរថាតើយើងត្រូវឈប់នៅត្រង់ម៉ោងអ៊ីមសាបឬក៏យើងត្រូវចាក់ឈប់ពិតប្រាកដនៅកន្លែងម៉ោងសម្រាប់យ៉ាងសុខនេះគឺជាមសាឡាដែលបងប្អូនរបស់យើងតែងតែសួរ ចឹងយើងងាកទៅមើលបន្ទូររបស់អល់ឡោះស៊ុបហានតាឡានៅក្នុងសូរ៉ាអល់បាការ៉ាអាយ៉ាទី187ដែលជាគេហៅថាការបកពន្យល់ការបង្ហាញប្រាប់របស់អល់ឡោះជាម្ចាស់នៅអ្វីដែលអល់ឡោះចង់បានជុំវិញបញ្ហានៃការអ៊ីមសាក់នេះជុំវិញបញ្ហានៃការតបអាហារនេះអល់ឡោះបានបញ្ជាក់ថាបិស្មិល្លាហ៍រ៉ាហ៍មានរ៉ាហ៊ីម وَقُلُوا وَاشْرَبُوا حَتَّى يَتَبَيَّنَ لَكُمُ الْخَيْطُ الْأَبْيَضُ مِنَ الْخَيْطِ الْأَسْوَدِ مِنَ الْفَجْرِ មានន័យថាចូលពួកអ្នកបន្តទទួលទានអាហារហូបផឹករហូតដល់ពន្លឺពណ៌សវាលិចចេញច្បាស់អំពីពន្លឺពណ៌ខ្មៅនៅជើងមេឃនៅក្នុងវត្តុហ្វាយ៉ាអញ្ចឹងមានន័យថាវត្តុហ្វាយ៉ាវត្តុដែលចាប់ដើមចូលវត្តុសុបុះនេះ មុននឹងចូលដល់វត្តុនេះជើងមេឃកន្លែងដែលយើងសម្រាប់ហៅទីខាងកើតសម្រាប់យើងមើលសម្គាល់ណាសម្រាប់អ្នកដែលមើលនៅពេលនេះគឺវាលងឹកវារៀងលងឹកបន្តិចហើយបានវាឡើងសវិញអានោះហើយចូលវត្តុហ្វាយ៉ាដែលគេចាប់ប្រាំ5ហាមពីពេលនោះមកអញ្ចឹងអល់ឡោះបានបញ្ជាក់ប្រាប់យើងថាចូលអ្នកហូបចូលអ្នកទទួលទានអាហារតាមសេរីភាពរបស់អ្នករហូតដល់វត្តុនោះវត្តុសុបុះនោះវត្តុដែលជើងមេឃគេហៅថាពណ៌សនឹងវាលិចចេញច្បាស់អំពីពណ៌ខ្មៅន
នៅលើតកូវីមនៅលើតកូវីមនេះដែលបង្ហាញថាអនុពាក្យថាអ៊ីមសាដែលបកប្រែថាហាមឬក៏តកហាមចាប់រ៉ានតមហាវិពេនេះទៅនេះគឺជាការគ្រាន់តែជាការត្រៀមឲ្យយើងអ្នកបួរគឺត្រៀមមានន័យថាមុននឹងដល់វត្ថុសុវៈដែលជាដែនកំណត់នៃការហាមក៏ប្រកាសដល់វត្ថុសុវៈនោះយើងឲ្យយើងត្រៀមមុនពេលខ្លះគឺដល់នាទីដើមបីខ្លះលោកយើងជ្រុល ចឹងនេះគឺមិនមែនមានន័យថាត្រូវហាមត្រឹមបន្ទូអ៊ីមសាប់ទេគឺត្រូវហាមហើយបន្ទូសុបុយនោះចឹងការប្រសិនបើបុគ្គលម្នាក់គាត់ងើបមកគាត់ងើបយឺតមកដល់សាពីចូលដល់ឡាម៉ោងអ៊ីមសាប់ហើយហើយបើសិនជាកំណត់ហ្នឹងម៉ោងអ៊ីមសាប់នេះជាម៉ោងដែលត្រូវហាមបួសមានន័យថាគាត់អត់បានហូបអីទេចឹងនេះជាកំហុសតែធៀបពិតគឺការហាមរបស់វាគឺអូវើឡាយរហូតដល់ចូលបន្ទូសុបុយហើយនោះដែលគេហាមពិតប្រាកដសូម្បីតែនបីយើងមូហាម៉ាត់សុលឡ
ที่ยืมเงินไปได้กิสุอานัสรอดิยัลลอฮุอันฮุอัมปีทากัมกานะบัยนัลอะซานิวัสซุฮูรสุฮาจัลลอฮ์ปีอะซานตอซุฮูรของนบีយើងมุฮัมมัดศ็อลลัลลอฮุอะลัยฮิวะซัลลัมมีจลักปัดระยะเปประมาณลูกอานัสบานฉลายถ้ากัดรู้คําซีนะอายะมีในแต่ประหาที่เกสูธธรรมดาลักษณะธรรมดาบันเลือนบันยืนนั้นคือประหาที่จํานวน50อายะห์กุรอานចឹងមានតែចន្លោះត្រង់4 10នាទីហ្នឹងគឺមិនខុសទេអញ្ចឹងនិយាយជារួមមកវិញមេសាឡាស់នេះគឺក
ការហាមពិតប្រកបគឺទាល់តែដល់លោកទូសពោះមិនមែនហាមត្រឹមមកទូគេដាក់តែអ៊ីផ្សែទេតែការដាក់នេះគ្រាន់តែជាការឲ្យយើងប្រុងប្រយ័ត្នដើម្បីឆ្លៃលុយយើងគោះទៅប្រដៅឯងនៅក្នុងមេសាឡាស់មួយទៀតដែលតែងតែសំណួរសួរថាបុគ្គលដែលគាត់បួសអ្នកខ្លះគឺគាត់មួយដេកអ្នកខ្លះគាត់ត្រូវការដេកច្រើនអញ្ចឹងអ្នកខ្លះគឺគាត់អត់ហូបឲ្យបួសនេះគាត់ដេកមកគាត់ដេករហូតដល់លោកទូសពោះឬក៏មានន័យថាដល់លោកទូសពោះចឹងដើម្បីគាត់ឡើងសម្រាប់ឲ្យសពោះហើយគឺគាត់ឲ្យហូបឲ្យបួសតែគាត់បានមានត្រឹមត្រូវសួរថាតើការបួសរបស់គាត់ដែលមិនហូបបាយបោះបង់ការហូបបាយនេះបាយបួសនេះតើត្រឹមត្រូវឬក៏អត់អញ្ចឹងឧលាមាបានលើកឡើងអំពីអ្វីដែលនៅក្នុងសុណាស់របស់នប៊ីយើងព្រោះនប៊ីយើងបានបញ្ជាក់ថាសហរូហ្វអ៊ីនហ្វិសសហូរីបរកានប៊ីថាចូលអ្នកហូបឲ្យបួសពីព្រោះនៅក្នុងការហូបឲ្យបួសនេះវាមានបរកាអញ្ចឹងមានន័យថាប្រសិនបាទយើងបួសដោយមិនហូបឲ្យបួសប៉ុន្តែនៀតហើយអីហើយប៉ុន្តែយើងអត់ហូបឲ្យបួសទេក៏បួសយើងសះដែរប៉ុន្តែយើងបោះបង់សុណាស់ដែលជាទង្វើល្អដែលជាគំរូរបស់យើងពីព្រោះការហូបបាយបួសនេះគឺនាំឲ្យយើងអត់សូវឃ្លានហើយវាជាប្រការសុណាត់មួយទៀតគឺគេឲ្យយើងរំកិលការហូបបាយមួយទៅគៀកនឹងវត្ថុដែលគេហាមដូចលើកឡើងខាងដើមនៅពីយើងឲ្យសល់តែ50នាទី50អាយុគាត់អានបើសិនជាយើងសូត្រដល់វត្ថុសពោះអញ្ចឹងមានន័យថាលោកពញាពេលរហូតដល់ចិត្តដល់វត្ថុសពោះក៏ហូបបាយបួសដល់ឡើយអ្នកខ្លះគឺមិនបោះបង់អាហារទេក៏ប៉ុន្តែគាត់ហូបតាំងពីម៉ោង12ម៉ោង1ដើម្បីទប់ពេលវេលាគាត់វិញរហូតដល់រទូសមុទ្រឲ្យគាត់បានដេកនេះក៏ផ្ទុយពីសណ្ឋរបស់រ៉ាស៊ូលឡោះសាឡាហ៍ផងដែរចំណុចមួយទៀតដែលយើងគួរតែរំលឹកគ្នាហើយវាមិនមែនជារឿងថ្មីសម្រាប់យើងទេនោះគឺបញ្ហារូបុននៃការបួសយើងដឹងហើយរូបុនបួសគឺមានពីរទី1គឺនៀតទី2គឺការតមអាហារនិងអ្វីដែលនាំឲ្យខូចបួសពីរទូសមុទ្រនេះរហូតដល់ថ្ងៃនេះអញ្ចឹងការនៀតនេះជាការចាំបាច់ហើយការនៀតនេះមិនមែនរឿងអ្វីមួយដែលពិបាកប៉ុន្តែសួរតែពេលវេលាដែលយើងនៀតទៅពេលណាគឺនៅពេលយប់មុនធ្វើម៉េចឲ្យបាននៀតមុនបកទូសុខសម្រាប់ការបុព្វរទូអញ្ចឹងមានន័យថាចាប់ពីថ្ងៃលិចនេះថ្ងៃនេះទៅឧទាហរណ៍ឬក៏ថ្ងៃស្អែកឲ្យថ្ងៃលិចនេះយើងអាចនៀតបានសម្រាប់បុះថ្ងៃបន្តពីព្រោះអ៊ីស្លាមនេះកំណត់យកត្រឹមថ្ងៃលិចគឺផុតថ្ងៃចាស់ចូលថ្ងៃថ្មីអញ្ចឹងយើងអាចនៀតបានយោងតាមហាឌីសរបស់រ៉ាស៊ូលសាឡាមថាម៉ាឡាំយាប៊ីទិលអស៊ីយ៉ាមាកបលហ្វាជីរហ្វាឡាស៊ីយ៉ាមាបុគ្គលណាហើយឡាំយុបយីទិសៀមាបុគ្គលហើយនេះបានមិនបានបញ្ជាក់មានមិនបានញៀតបួសមុនបកទូសុពោះទេអានឹងគេមិនហៅថាបួសសម្រាប់គាត់នោះទេប៉ុន្តែរូបភាពនៃការញៀតបងប្អូនរបស់យើងក៏សួរថាតើត្រូវញៀតរាល់ថ្ងៃឬក៏យើងញៀតមួយខែយកតែម្ដងមសាឡាហ៍នេះគឺមានការជិលះរវាងសាសនាវិទូអ៊ីស្លាមជាពិសេសគឺមិនថាទៅ4ដែលក្នុងនោះឧលាមាមួយចំនួនក៏បានលើកឡើងថាបួសនេះគឺដូចជាបណ្ដុំតែមួយចឹងអញ្ចឹងប្រសិនបើយើងនៀតមួយខែមានន័យថាយើងនៀតយប់ដំបូងនេះយើងនៀតថាយ៉ាអល់ឡោះលិននឹងតាំងចិត្តបួសមួយខែពេញតែម្ដងឬក៏យើងបួសមួយរមដានពេញតែម្ដង29ឬក៏30អានេះគឺការងារកំណត់របស់អល់ឡោះជាម្ចាស់អញ្ចឹងឧលាមានេះក៏ថាបានដែរពីព្រោះបួសវាជាដុំតែមួយដោយឡែកអ៊ូឡាម៉ាមួយទៀតដែលលើកឡើងថាបួសនេះវាដុំតែមួយប៉ុន្តែវាគុំឡើងដោយបំណែកតូចតូចមួយថ្ងៃមួយថ្ងៃមួយថ្ងៃគ្រប់30ថ្ងៃឬ29ថ្ងៃអញ្ចឹងគាត់ថាត្រូវតែនៀតមួយថ្ងៃម្ដងមួយថ្ងៃម្ដងមួយថ្ងៃម្ដងមូលហេតុអីដោយសារថាបើសិនជាខូចបួសមួយថ្ងៃមិននាំឲ្យខូចទាំងអស់ទេអញ្ចឹងមានហេតុបួសជាមួយចំណែកមួយតូចតូចតូចគុំយកគ្នា29ឬ30ដើម្បីឲ្យគ្រប់បួសទាំងមូលមួយអញ្ចឹងសម្រាប់ទស្សនៈអ៊ូឡាម៉ានេះគាត់បាននិយាយថានៀតត្រូវតែនៀតរៀងរាល់ថ្ងៃជាការល្អសម្រាប់យើងដែលជាអ្នកដើរតាមសុណាស់របស់រ៉ាស៊ូលឡោះសាឡាហ៍អាឡៃហ៊ីវ៉ាសាឡាមសម្ដីរបស់អ៊ូឡាម៉ាទាំងអស់យើងអត់បដិសេធយកមកគោះអញ្ចឹងមានន័យថាយើងនៀតមួយខែអានៀតមួយខែក៏យើងនៀតមួយខែពីដើមរហូតដល់ចប់នៀតមួយខែនៀតថាយើងគោះមួយខែដល់តែមួយយប់មួយថ្ងៃនេះយើងនៀតមួយទៀតមួយរៀងរាល់ថ្ងៃទៀតទៅប្រសិនបើយើងភ្លេចអាមួយថ្ងៃក៏យើងបានតែមួយខែគ្របដណ្ដប់ហើយអស់ដែរជាកន្លែងនេះជាកន្លែងមួយដែលស្រួលសម្រាប់យើងទាំងអស់គ្នាហើយវាជាមេសាឡាស់តូចតូចដែលមិនមែនជារឿងមួយថ្មីសម្រាប់យើងប៉ុន្តែជាការណាសហដោយសារខែរ៉ូម៉ាដនបានចូលមកដល់សម្រាប់យើងទាំងអស់គ្នាហើយយើងសូមព្រះអម្ចាស់ហ៊ូសុបហាតាឡាឲ្យយើងសុខភាពល្អឲ្យជៀសផុតពីជំងឺដំកាត់ផ្សេងៗហើយសូមអម្ចាស់ប្រោសរីស្គីក្នុងខែរ៉ូម៉ាដនហើយសូមអម្ចាស់ប្រោសសុខភាពឲ្យបានមាំមួនដើម្បីការបួសបំពេញកាតព្វកិច្ចដែលជាកាតព្វកិច្ចចាំបាច់សម្រាប់អ្នកអ៊ីស្លាមទាំងគ្រប់រូបទាំងពីរភេទដែលមានអាយុពេញវ័យដឹងក្តីដើម្បីអល់ឡោះអសុំនឹងសុំទៅអល់ឡោះសុមាតាឡាទទួលយកផលបុណ្យពីយើងខ្ញុំទាំងអស់គ្នាដែលជាអ្នក
Muhrin nâng chìa nẹ đài Khoa khlạc Allah phụ xung hạng tạ lạ Sông Allah tự tui dụng khoa bốn phí phụ dương tự ngọc ni Hai nâng mặc cản Rizki ai phụ dương tự ngọc ni Nâng sông Allah chìa mạch chắc Tự tui dụng ca tự a nâng cản phụ ập ơn ọp xe mạch phụ dương tự ngọc ni Nâng khăn khai rộng mạng ni Hada wa sallam nabiyyina Muhammadin wa ala alihi wa sahbihi ajma'in Assalamualaikum warahmatullahi ta'ala wabarakatuh.